ចាហើយតែគ្នាចង់ញ៉ាំបបរគ្រឿងជាមួយនឹងឆាខ្វៃអ៊ំពូមីងហើយមើលស្លៀកពាក់ត្រៀមចាំទៅផ្សារជាមួយម៉ាមីម៉ាមីកូនសុំទៅផ្សារផងមានអីម៉ាមី OK ចានៅពេលដែលទៅផ្សារឲ្យទិញបបរបានហើយមកដល់ផ្ទះវិញក៏រៀបចំចាក់ដាក់ចានហើយកាត់ឆាខ្វៃហ្នឹងជាកង់តូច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 ចឹងទៅហើយមកគេលៀនគេអំពូមីងចាលូកដៃចាប់សភាយកញ៉ាំខ្លួនឯងលើកនេះគេលែងឲ្យម៉ាក់មីគេបញ្ចុកហើយអំពូមីងចាចាអំពូមីងអើយមើលតែមាត់ក៏ដឹងថាឆ្ងាញ់ដែរឆ្ងាញ់សម្បើមណាស់អំពូមីងអើយហើយឥឡូវខ្ញុំខ្ជិលដែរណាអំពូមីងបើគាត់ទាញ៉ាំខ្លួនឯងអញ្ចឹងហើយគាត់ញ៉ាំទៅណាឈ្នះតាំងអង្គុយបញ្ចុកគាត់ទៅអំពូមីងការងារមកកណោធ្វើមិនអស់មិនហើយបណ្ណានៃហើយ6 7ឆ្នាំដែរហើយញ៉ាំខ្លួនឯងទៅខ្ទាតក៏ដោយកពុបក៏ដោយជ្រុះក៏ដោយអីក៏អីទៅឲ្យរៀនរឹងមាំខ្លួនឯងទៅណាមកណាអីមិនបាច់ចាំម៉ាក់ប៉ាអង្គុយបញ្ចុកតិចឃើញបើកទឹកឈូឈូដាក់ត្រាំអញ្ចឹងអីមិនត្រីរស់ឯណាអំពូមីងចាត្រីកកទេភាសាតាអ្នកម្ដាយគាត់ផ្ញើមកពីស្រុកហើយត្រីនឹងត្រីចិញ្ចឹមដែរទេអំពូមីងមិនមែនត្រីសាយទេអំពូមីងក៏ឃើញក៏ដឹងដែរចាដោយសារឆ្លៀតពេលឡាអូនគាត់ញ៉ាំខ្លួនឯងក៏ដាក់ត្រាំត្រីឲ្យទន់សាច់ទៅបន្ទាប់ពីដាក់ត្រាំត្រីឲ្យទន់សាច់រួចហើយឥឡូវឆ្លៀតមកលាងចានឆ្នាំងសិនអំពូមីងលាងឆ្នាំងដាក់ដាំបាយអំពូមីងចាពីដល់ម៉ោងថ្ងៃត្រង់ដែរហើយកំពុងលាងលាងហ្នឹងក៏នឹកឃើញថាឥឡូវញ៉ាំកាហ្វេមួយម៉ាត់សិនដើម្បីរំញោចខួរក្បាលធ្វើការទៅមុខទៀតកើតបើថានិយាយពីថាធ្វើបាយធ្វើម្ហូបនេះមួយគឺខ្ជិលលេខ1ឯណាខ្ញុំអ៊ំពូមីងចាឯមិនដែរយកចិត្តទុកដាក់ទេតែគេធ្វើនេះបងនេះបងនោះអីដោយសារតែរឿងធ្វើបាយធ្វើម្ហូបវាថារៀបនេះរៀបនោះហាន់នេះហាន់នោះលាងនេះលាងនោះវាថាធ្វើនឹងគឺថាយូរខ្លាំងមែនតើណាអ៊ំពូមីងចាអញនិយាយនិយាយនិយាយហ្នឹងឥឡូវនេះកពើវាចិត្តឆ្អិនដែរអ៊ំពូមីងឥឡូវវាឆ្អិនណានេះអាពេលធ្វើយូរអាពេលញ៉ាំនឹងផ្លែទេអ៊ំពូមីងអាយុមិញឃ្លានប្រហុកហែកហើយឥឡូវនឹងឃ្លានជូរ7បុកកពឹសម្ដងបន្តិចទៀតចាំបុកជូនអ៊ំពូមីងចាឥឡូវនេះផងដែរគឺថារួចរាល់អស់ហើយអញ្ជើញអ៊ំពូមីងពិសាជាមួយនឹងបុកក្តឹម7ចាអូគឺថារសជាតិអែមខ្លាំងមែនតែនជូរហើយជូរហើយតិចតិចឈ្ងុយហើយឆ្ងាញ់ទៀតអ៊ំពូមីងហើយតោះចាក្រោយពីចប់ទៅលើអាហារថ្ងៃត្រង់ហើយក៏ឈានចូលទៅដល់អាហារពេលល្ងាចទៀតណានិយាយវិថារៀបចំមើលរៀបចំជីវិតនេះរៀបចំមិនអមហើយសោះតាំងពីព្រឹកថ្ងៃត្រង់ដល់ល្ងាចរៀបចំមិនអស់មិនហើយសោះឥឡូវនេះក៏មកត្រៀមជាមួយនឹងគ្រឿងផ្សំមានដូចជាគល់សក្រីចាខ្ទឹមសខ្ទឹមអីជាដើមនឹងហើយដោយសារថាអាទៅយងចេកហ្នឹងកុំអីមិនស្ងោវាទេដោយសារបើកទូទឹកកកទៅគឺឃើញមានតយងចេកនៅសល់ចាអញ្ចឹងក៏មិនដឹងធ្វើអីមានតែស្ងោតយងចេកជាមួយឆ្អឹងជ្រូកឥឡូវនេះឆ្អិនរួចរាល់អ៊ំពូមីងតោះអញ្ជើញពិសាស្ងោតយងចេកជាមួយខ្ញុំទាំងអស់គ្នាចាតោះសូមអញ្ជើញមើលព័ត៌មានច្រើនពេកភ្លេចញ៉ាំបាយអ៊ំពូមីងហើយញ៉ាំតែទឹកឥឡូវមានអីកាត់យប់ហ្មងចាស់តែមិនមែនចង់ញ៉ែមអ៊ំពូមីងអីទេចង់ប្រាប់ថាហេវហើយពេលនេះឥឡូវជំនួសដោយតបាយជាមួយនឹងខ្វិតសិនក៏បានដែរអញ្ចឹងកាប់ពងពងផោះផោះជ្លក់អំបិលម្ទេសញ៉ាំសិនណាជំនួសបាយសិនធ្វើម៉េចទេហេវហើយតោះអញ្ជើញពិសាជាមួយខ្ញុំអ៊ំពូមីង